អើមិនបានបងឯងមកទាត់បាយខ្ញុំកំពុងហូបចឹងបង អញកំពុងតាខឹងកងបតាអញផងមកនៅពាំងឯកដាផ្លូវហ្នឹងណែមិនសុំទៀនមីលហាមថ្ងៃមកទីឯងមកពាំងផ្លូវអញណាខ្លាញ់ផ្លាញ់ដែរហ៎ អត់ទេខ្ញុំអង្គុយអែបធៀនខាងថ្នល់តើបង តែគ្នាហេអីខ្លះណាបើជ្រុលតណែដេកជាមួយគ្នាតែមកណា ម៉ែមិនម៉ែនិយាយចឹងគាត់ជាពុកបកាត់ផងខ្ញុំណា អឪបកែមកចាប់ដៃចាប់ជើងគ្នាអញ្ចឹងហ៎អញចង់សៃតើឪចុងឯនេះបើជ្រុលតណែយកគ្នាតែមកហើយបានមកចាំមីងមកផ្លិត ទៅណាមិញ ហើយគាត់តែយកលុយឲ្យឯង ហ្នឹង មកមកហើយមើលគេណែមកមកមើលគេណែមកគេដាំឃើញនេះគេរកគេដាំតាឃើញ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  ឃើញគេម៉ែ ណ៎ឃើញទេតែកគេពាក់ទៅសពិចណាអូហេអុយ មិនម៉ែ មិនទៅចំណេះមិនកងតាក្រាច់ខោក៏បងអញ្ចឹងវាវាគ្មានស្អាតទេសម្រាប់ហ្នឹង ខ្ញុំបោះសារនេះតាម៉ែ ថ្ងៃហ៊ានតមាត់មួយអញផោះ អូយម៉ែម៉ែបែរខ្ញុំធ្វើអី អើបើធ្វើការវាមិនស្អាតអញប្រាប់ថ្ងៃនេះហើយប្រយ័ត្នអញឲ្យកូនអញលេងក្បាលថ្ងៃចោលធ្វើការឲ្យស្អាតណាយី ចាម៉ែ អូយហេវលោកអើយហូបបាយសិនបាយនេះគេឲ្យមកមិញផងអូយអរគុណឯនាងឯនាងនាងណានឹងចេះអាណិតឲ្យបាយអីអីឯងហូបញ៉ាំញ៉ាំ អើមិនបានបងឯងមកទាត់បាយខ្ញុំកំពុងហូបចឹងបង អញកំពុងតាខឹងកងបតាអញផងមកនៅពាំងឯកដាផ្លូវហ្នឹង អីបងឯងមកទាត់បាយខ្ញុំកំពុងហូបចឹងឯងខ្ញុំបានអីហូបទៀតបង ណែមិនសុំទៀនមីលហាមថ្ងៃមកទីឯងមកពាំងផ្លូវអញណាខ្លាញ់ផ្លាញ់ដែរហ៎ អត់ទេខ្ញុំអង្គុយអែបធៀនខាងថ្នល់តើបង ឲ្យលហាមរត់មកខ្លាំងណាស់ទៀន ខ្ញុំមិនខ្លាំងដាក់បងទេតែបងឃើញចឹងវាហួសហេតុពេកបងខ្ញុំកំពុងតែហូប ថ្ងៃហ្នឹងកុំអញប្រញាប់ទេណាកុំអញផ្ទះមកកំភ្លៀង អូកូនកូនលៀប ពុកមកលេងកូនមិនមែនពុក ពុកមកលេងកូនឯងហើយមកយាយកូនការងារកូនឯង កូនអត់អីទេពុកចាស់ពុកសុខភាពមិនដែរពុក ពុកអត់អីទេកូនពុកសុខសប្បាយទេ តែកូនមើលទៅពុកឯងនេះត្រុតត្រោមដល់ហើយមិញលឺសលេងកូនកូនស្មានតាពីណាគេពុកឲ្យកូនពុកឯងណាពុក ពុកអត់អីទេកូន ពុកឯងមកលេងកូនចំពេលកូនអត់មានលុយមានកាក់ទៀត ឃើញទេណោះមកចាប់ដៃគ្នាហេអីខ្លះណាបើជ្រុលតណែដេកជាមួយគ្នាតែមកណា ម៉ែមិនម៉ែនិយាយចឹងគាត់ជាពុកបកាត់ផងខ្ញុំណា អឪបកែមកចាប់ដៃចាប់ជើងគ្នាអញ្ចឹងហ៎អញចង់សៃតើឪចុងឯនេះបើជ្រុលតណែយកគ្នាតែមកហើយ ម៉ែមិនម៉ែនិយាយចឹង ហ៊ាន ពុកបកាត់ខ្ញុំមែនតើណា ហ៊ានក្បត់កូនអញអាតូចទ្រីផងហ៎នាងឯង ម៉ែមិនម៉ែនិយាយចឹងគាត់ជាពុកបកាត់ផងខ្ញុំណា អញមិនជឿទេវាមកនេះហ៎មកបើមិនមកស្រឡាញ់គ្នាទេមកសុំលុយឯនេះមុខនេះ មែនទេនេះខ្ញុំមកលេងកូនខ្ញុំឯនេះ ហ្នឹងហើយម៉ែគាត់មកលេងខ្ញុំតា អញមិនជឿទេមុខហ្នឹងហ៎មកសុំលុយកូនអញហ្នឹងបើសិនជាថាមិនដេកជាមួយគ្នាទេដឹងវាចាញ់ហ៎ ពុកពុកឯងទៅសិនណាពុក ចឹង កុំឲ្យមានរឿង ពុកទៅណាកូន ចាពុកចាំកូនទៅតាមក្រោយ អ្នកខ្ញុំលាសិនហើយនេះ មិនបាច់លាមិនបាច់អីទេនឹងអញចេះមកតន់បើអញមកមិនតន់ប្រហែលហៅគ្នាដេកលើក្រែហឺ ម៉ែម៉ែជិះគិតចឹងទៅរួច ណែយាយក្រេហើយមកស្ងោស្ងាត់មែនណា អញខឹងកូនបតាអញមីឃ្លៀបនឹងដល់ហ៎វានាំឪចង់មកពីណាទេអូដូចជាបបែកបបាក់លេខហិតលេខហៀកមកហ្មង មីនឹងចឹងមែនតាមីនឹងអន់ចរិតណា មកបងមក ទេបើខ្ញុំវិញខ្ញុំអត់បានទេក៏មិនសាម៉ាម៉ាហ្នឹងអីហ៎ មេងមេងជំរាបសួរមេង អូយអូយអូយអាអ្នកក្មួយអាអ្នកក្មួយ អូយអូយមីងឥឡូវស្អាតបាតហើយមីង អូយអាអ្នកស្អាតស្អាតអូយ អូយអរគុណណាស់បងណាហេបាយចៃតាណាមីង ទេអង្គុយលេងជាមួយយាយក្រែ នេះ អូយហើយហើយបាយទឹកណៃនេះ ហើយហើយទៅឃើញយាយក្រែក៏អង្គុយម្នាក់ឯងហ្នឹងណា អូ ចុះក្មួយឯងមកផ្ទះម្ដាយមីងមានការអី អូយម្ដាយមីងណាក្មួយនឹងមកមានការបន្តិចមួយម្ដាយមីងហ្នឹងណាម្ដាយមីងអូអ្នកមីងអ្នកមីងដូចតំដូសាកថ្មីណាមីង មីងតំដោថ្មីឯនេះ អូយចង់មកស្អាតធំជាងមុនណាខ្ញុំមកលើកមុនមិនចង់ផងហ្នឹង ហឹកតែកក្មួយឯងនេះក៏ដេញស្អាតម៉េះហ្នឹង អូយមីងហើយខ្សែកក្មួយពេជ្រមីងដាំពេជ្រចា និយាយឃើញគេអ្នកមានចឹងឃើញទេ ចា ក្មួយអញចឹងហ្នឹងខ្មងមិនមើលណោះតែពេជ្រណា គេគេអ្នកមានណាមើលទៅសាច់ឈាមខ្លួនអូនណា ចុះក្មួយឥឡូវរកស៊ីអីដែរចឹងបានមានម្លេះក្មួយ អូយមីងក្មួយមានហ្នឹងដោយសារក្មួយហ្នឹងរស់ស៊ីជនអាទ្របហើយឥឡូវក្មួយចង់ឲ្យមីងហ្នឹងរស់ស៊ីជាមួយក្មួយដាក់តុនដាក់អីជាមួយក្មួយមក ទៅដាក់ទៅគេ អញ្ចឹងឲ្យក្មួយហ៎ ចាហើយខ្ញុំរស់ស៊ីមានណាស់មីងអើយមិនដល់តែ2 3ខែផងនេះមើលខ្សែកខ្ញុំដាំសាពេជ្រហើយមើលគ្រឿងអលង្ការខ្ញុំពាក់អីចឹងខ្ញុំចង់ឲ្យអ្នកមីងហ្នឹងសាច់ឈាមពូជអំបូរយើងដែរចង់ឲ្យរកស៊ីជុំគ្នាណាបងណាកុំឲ្យបែកទ្រាត់មែនអត់ មីងអូនណាឃើញក្មួយរកស៊ីមានបានក្មួយចាំមីងមកផ្លិត ទៅណាមីង ហើយគាត់តែយកលុយឲ្យឯង ហ្នឹង មកមកហើយមើលគេណែមកមកមើលគេណែគេដាំឃើញទេគេរកស៊ីគេដាំតែឃើញទេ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 ឃើញគេម៉ែណ៎ឃើញទេតែកគេពាក់តែពេជ្រណាមិនដូចនាងឯងមួយថ្ងៃមួយថ្ងៃធ្វើអីគិតតែពីបបោសនឹងមិនស្អាតដាំបាយក៏មិនបានស៊ីណែថ្ងៃមើលភ្នែកថ្ងៃថ្ងៃចុកទៅឲ្យមើលខ្សែកពេជ្រក្មួយអញ ឃើញហើយ តោះថ្ងៃប្រញាប់តែដាំបាយក្មួយអញតិចតោះតែផុតផ្ទះពីមុខអញណាណែក្មួយ ចា ឥឡូវមីងព្រមធ្វើអនុយោគទុនជាមួយក្មួយហ៎តើមីង អូ OK ព្រមអាចយកតុនមួយក្មួយ អើឥឡូវអនុយោគទុននឹងអស់ប្រមាណ អូយមីងអាចយកតុនហ្នឹងអស់តែ100000នេះមីងឯងចូលរួមតែ100000មកបានហើយ ទៅ ហេឥឡូវមីងមាន8 80000ហើយឥឡូវមីងទៅលក់របស់មីងនេះតាំងពីប្លង់ផ្ទះប្លង់ដីមីងប្រមូលអស់ឲ្យក្មួយដើម្បីអនុយោគទុនហ្នឹងណា ចាមីងអូយមីងឯងរកស៊ីជាមួយក្មួយកុំភ័យតែខាតគឺមីងឯង2ខែមកមីងឯងខ្លាចជាអ្នកមានទិញឡានបានជិះសើប្រាំមួយចិត្តតាមីង ប៉ុណ្ណឹងពួកនឹងឡើងមើលងាយហើយ អញ្ចឹងមីងអូ ទិញឡាន អញ្ចឹងមីងអូណាក្មួយ ចាអូយមីងឯងក្មួយមិនឲ្យមីងឯងអត់សប្បាយចិត្តទេ អូយអូ ណែណែណែចាំពេលគាត់បានបានសម្រាប់ចាំមីងដាក់ដែរ ចាកុំភ័យ ហ្នឹងហើយចាំមីងយកប្លង់ដីប្លង់អីយកទៅដាក់ចូលហ៊ុនមួយមួយឯងដែរ ចា អាអញ្ចឹងណាមីងទៅរៀបចំឯកសារមីងយកលុយយកមាសអីទៅលក់ឲ្យអស់អោដើម្បីឲ្យក្មួយណាក្មួយណា ចាមីង អញ្ចឹងមីងទៅណាក្មួយណា ចាចា ទៅហើយ អញ្ចឹងមីងទៅទៅវិញដែរណា ចាចា បើជ័យ ប៉ុណ្ណេះជោគជ័យបងប៉ុណ្ណេះផែនការយើងបានសម្រាប់ភ្លើយឯងភ្លើតាមីងក៏ដែរក៏បោកដែរប៉ះលើ តោះ សូ អាលៀបអើយម៉ែខុសធ្ងន់ណាស់កូនបើអាសុយទីមកដឹងវាគិតជាមួយម៉ែថាម៉េចទេបើម៉ែចាញ់បោកក្មួយអស់អាលីងពីខ្លួនអញ្ចឹងណា ខ្ញុំក៏ដឹងដែរតែខ្ញុំមិនហ៊ានប្រាប់ឯងទេព្រោះពេលហ្នឹងម៉ែឯងកំពុងតែស្អប់ខ្ញុំខ្លាំងណាស់ខ្ញុំនិយាយក៏មិនចូលជាម៉ែឯងដែរ ម៉ែខុសធ្ងន់ណាស់អាលៀបអើយបើដឹងអាសុយត្រីដឹងងាប់អើយដឹងស្ដីឲ្យម៉ែយ៉ាងណាទេកូន ប្រាប់ម៉ែឯងប្រាប់គាត់តាមហ្នឹងទៅ ម៉ែលៀបហើយមកឈរមកអង្គុយធ្វើអីនៅហ្នឹង អូយសុយត្រីកូន មើលងើបឈរសិនមើលមានរឿងអីបានទៅជាចឹង អូយអាសុយត្រីកូនម៉ែខុសធ្ងន់ណាស់ម៉ែមិនធ្លាក់បោកម៉ែអស់ពីខ្លួនអាលីងប្រតិបត្តិកូនហើយទាំងប្លង់ដីទាំងមាសទាំងប្រាក់ទាំងលុយអស់អាលីងហើយកូន ហើយមិនបានម៉ែឯងបដ ாய் ខ្លួនឲ្យគេបោកចឹងហើយឃើញគាត់ក្មួយម៉ែឯងបកើតែមិនបានបោកម៉ែឯងបាន ម៉ែវាមិនដឹងវាថាមកដាក់វិរយុកទុនឯណាវាទេម៉ែមិនលក់អស់អាលីងកូនឯងមើលអស់លុយ100000 ម៉េចឥឡូវម៉ែឯងដឹងខ្លួននៅម៉ែឯងដឹងខ្លួននៅ អូយម៉ែ ពេលចឹងម៉ែឯងដឹងខ្លួននៅ ដឹងហើយកូន ម៉ែឯងមើលងាយតាំងពីប្រពន្ធខ្ញុំម៉ែឯងជេរបចោគ្នាដាក់បដាសាគ្នាណាអ្នកស្រុកអ្នកភូមិគេស្អប់ម៉ែឯងពេញភូមិដោយសារម៉ែឯងចរិតអាក្រក់សម្ដីអាក្រក់ណាដើរតែទាត់មើលងាយគេជេរបចោគេពេញភូមិអាងខ្លួនឯងមានបានឥឡូវដល់ពេលអស់ចឹងម៉ែឯងដឹងខ្លួនតែខ្លួនឯងខុសហ៎ដឹងហ៎ ម៉ែដឹងខ្លួនខុសហើយកូនម៉ែកែខ្លួនហើយម៉ែឈប់អញ្ចឹងទៀតហើយកូន ម៉ែឈប់ណាម៉ែការដែលយើងដើរមើលងាយមើលថោកគេហ្នឹងវាជាទង្វើអសិលធម៌វាមិនមែនជារឿងល្អទេម៉ែឯងត្រូវចាំថាម៉ែឯងសាបព្រោះក្របអីត្រូវដោះពូជក្របហ្នឹងមកវិញម៉ែឯងធ្វើចរិតអាក្រក់អញ្ចេះចុះបើប៉ះគោភាសានេះណាគេអាក្រក់ដាក់ម៉ែឯងវិញម៉ែឯងគិតមិនម៉ែឯងចាស់ទៅម៉ែត្រូវយល់ឲ្យហ្នឹងហើយមួយវិញទៀតណាម៉ែឯងទៅទាត់អ្នកសុំទៀតដូចទាត់បាយទាត់ម្ហូបរបស់គេហូបបាយហ្នឹង វាជាទង្វើមួយដែលព្រៃផ្សាយដែលអាក្រក់ខ្លាំងណាស់គួរតែឈប់គួរតែលុបបំបាត់អត់មានធ្វើអញ្ចឹងទេណាម៉ែឈប់ណា ម៉ែឈប់ឲ្យកូនឲ្យសុយគ្រីម៉ែឈប់ហើយចាប់ពីត្រឹម អាសម្រាប់คลิปវីដេអូនេះគ្រាន់តែជាការសម្ដែងទេសូមបងប្អូនកុំយកគំរូតាមយើងត្រូវតែធ្វើអំពើល្អសេចក្តីល្អធ្វើនៅទង្វើណាដែលល្អល្អមិនគួរជេរបតិចបដាសាងែងហងដាក់ទំនាយទាត់បាយទាត់ម្ហូបរបស់គេទេវាជាទង្វើមួយមិនគប្បីទេដូច្នេះបងប្អូនចូលរួមធ្វើអំពើល្អសេចក្តីល្អទាំងអស់គ្នា